ខ្ញុំជួបបានជីជាឪពុករបស់ជីសេធុនបាទអញ្ចឹងតែអ្វីដែលខ្ញុំពេញចិត្តនៅវិទ្យាស្ថានគឺយើងសង្កត់ធ្ងន់ទៅលើពេលវេលាបាទពេលវេលាសំខាន់ណាស់ទាំងខ្លួនយើងទាំងវិទ្យាស្ថានពេលវេលាហ្នឹងគឺទីមួយវិទ្យាស្ថានចាប់ផ្ដើមយកសិស្សតាំងពីមិនតន់ចប់ថ្នាក់ទី12បាទនឹងជាចំណុចមួយដែលខ្ញុំគិតហើយចំណុចបន្ទាប់ទៀតហ្នឹងគឺខ្ញុំទំលឿថ្ងៃនេះ20-80បាទអញ្ចឹងអនុវត្ត 80% បាទអញ្ចឹងបូកក្នុងហ្នឹងដែរអញ្ចឹងចប់ឆ្នាំទី1សិស្សអាចមានការងារធ្វើមានប្រាក់ខែបាទអាហ្នឹងដែលជាពេលវេលាលឿនបានលុយមុនយើងសាលាខ្លះតើ4ឆ្នាំហើយចប់សួរការងារអត់បានទៀតបាទអញ្ចឹងវិទ្យាស្ថានតតទៅលើការទំនាក់ទំនងសាធារណៈនេះគឺចំណុចដែលក្នុងចិត្តរបស់ខ្ញុំចង់បានបាទទី2ទៀតភាសាអង់គ្លេសនិងកុំព្យូទ័រហើយវិទ្យាស្ថានផ្ដោតទៅលើbusiness ប្រតិកម្មជាដំណងប៉ុន្តែសំណពររបស់ខ្ញុំប្រហែលជាបើសិនជាយើងផ្ដោតទៅលើផ្នែកគណនេយ្យពីព្រោះផ្នែកគណនេយ្យវាអាចគ្រប់គ្រងបាទថាវិការដែលលោកគ្រូបានលើកចឹងខ្ញុំសូមអរគុណដល់វិទ្យាស្ថានដែលចាប់ផ្ដើមឲ្យធ្វើឲ្យកូនខ្ញុំពីមុនសូម្បីតែខ្ញុំឲ្យតែធ្វើអីមួយក៏គាត់ហ៊ានដែរឥឡូវចាំតាំងពីធ្វើផ្លាក់លេខម៉ូតូឬក៏ទៅធ្វើតាញៀនបានខ្ញុំមកគល់ឲ្យគាត់ទៅទាំងអស់អញ្ចឹងនៅក្នុងគ្រួសារខ្ញុំសប្តាហ៍នេះខ្ញុំសឹងតែប្រគល់ទាំងអស់ទៅឲ្យគាត់អញ្ចឹងសូមអរគុណខ្ញុំសូមយកបណ្ដាដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សមកទទួលការបណ្ដុះបណ្ដាលផ្នែកបរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនិស្សិតនឹងទទួលបានការសិក្សាបន្ថែមលើជំនាញភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការរកឃើញទេពកោសល្យជោគជ័យពីកំណើតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Brain Scan ការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទូនីតិជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6 999វិជាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ